khi mà sau khi set bà xong group nâng trong điệp số sai chỉ mấy bà xong xóa cố mà kênh caศึกษา ใน Python programming language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅអ្វីទៅបាទគឺជា iterator ហើយនឹង which is next ឡើយនេះបាទហើយតម្រងពីរហ្នឹងគឺយើងត្រូវប្រើមួយគ្នាអូខេអញ្ចឹង so basically បាទ iterator ឬ connect នេះគឺវាដូចនឹង for loop ដែរក៏ប៉ុន្តែ for loop គឺ loop through នៅចំនួននៃយើងទាំងអស់ប៉ុន្តែ iterate នេះវា loop through ដល់តែយើង call connect កន្លែងនេះហើយវា loop through យើងលក្ខណៈមួយនៅពេលដែលយើង call connect កន្លែងនេះគឺវា loop through យើងនៅ iterate តែ iterate ដែលយើង call ហ្នឹងទេបាទបើសិនយើងចង់បាន10យើងត្រូវបង្កើតនៅ next ទាំង10ដែរអញ្ចឹងហើយបើមាន loop through យើង10បើមិនអញ្ចឹងគឺវាអត់សូវអីទេជាឧទាហរណ៍បាទនៅខាងក្រោមខ្ញុំធ្វើការបង្កើតនៅ for loop មុននិយាយថា num circle ទៅកាន់100ហើយនៅខាងក្រោមខ្ញុំបង្កើតនៅ for loop មួយដែលនិយាយថា which is for I in range which is integer យើងត្រូវដាក់ range ហើយយើងភ្ជាប់ជាមួយនឹង num ហើយនៅខាងក្រោមនេះខ្ញុំធ្វើការ print out នៅ I ហើយច្បាស់ណាស់គឺវាធ្វើការ loop ទាំងអស់ខ្ញុំបាទពី0រហូតដល់បាទ99អានឹងវា loop ទាំងអស់យើងចុះបើសិនយើងចង់ loop through ម្ដងមួយបាទលក្ខណៈថាដល់តែយើងអនុញ្ញាតឲ្យវា loop ទៅបានវា loop ឲ្យយើងតែយើងទៅធ្វើយ៉ាងម៉េចគឺយើងត្រូវប្រើនៅ iterator ហើយនឹង next នេះបាទអញ្ចឹងកន្លែងនេះខ្ញុំធ្វើការ loop នៅ for loop នេះចោលហើយខ្ញុំបង្កើតនៅ which is variable ថ្មីមួយដែលមានថា which is x set equal ទៅកាន់ iterator parenthesis ហើយនៅក្នុង parenthesis នេះគឺ which is យើងដាក់នៅ which is string ដែលជា integer ហើយ pass ឲ្យនៅ which is number ដូចនៅក្នុង for loop ដែរហើយនៅខាងក្រោមនេះគឺ which is យើង print out នៃចំនួនរបស់យើងហើយយើងមិនញ៉ាំនិយាយថា x ចឹងមែនទេពីព្រោះខ្ញុំបាននិយាយថាបើយើងប្រើ iterate នេះគឺយើងត្រូវប្រើ next បាទកន្លែងនេះគឺយើង pass នៅ just next នេះចូលហើយ just x អូខេហើយខ្ញុំបើសិនខ្ញុំ press play ឥឡូវបាទគឺវា print out ឲ្យខ្ញុំតែមួយទេ0ឃើញទេ0តែមួយទេហើយខ្ញុំចង់លូបន្តទៀតលូត្រែដល់តែខ្ញុំគឺច្បាស់ណាស់ដូចបងប្អូនគិតចឹងបាទគឺខ្ញុំតែធ្វើអញ្ចឹងឥឡូវមានម៉ាននេះ1 2 3 4 5 6 7ហើយពី0ដល់6ខ្ញុំ press out គេលូបឲ្យខ្ញុំបានដល់តែខ្ញុំអនុញ្ញាតអញ្ចឹងចង់មកលូបពី0ដល់6អានេះអញ្ចឹងបងប្អូនអរគ្នាវាជា iterate នេះអញ្ចឹងឲ្យបងប្អូនបានយល់ហើយយើងបន្តទៀតបាទក្នុងវីដេអូក្រោយ